បានសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយគឺតាក់ទងទៅនឹងការ integration ជាមួយទៅនឹង AD បានន័យថា PAM របស់យើងគឺ integration ជាមួយនឹង AD គឺអត្ថប្រយោជន៍គឺដើម្បីយក user ពី AD មក log in នៅក្នុង PAM ងាយស្រួលក្នុងការយើងមិនបាច់ចាំបង្កើត rule ម្ដងទៀតដោយសារអីយើងបង្កើតនៅលើតែ AD ទៅហើយយើងអាចយក user ទាំងអស់ហ្នឹងដែលជា user support technician ហ្នឹងអាច log ចូលក្នុង PAM របស់យើងបានងាយស្រួលអូខេអញ្ចឹងខ្ញុំទៅ demo ទាំងអស់គ្នាដោយសារខ្ញុំគិតថាកន្លែងតាក់ទងទៅនឹងidentification នេះគឺបងប្អូនយើងចេះច្រើនណាស់ពេលយើងតាក់ទងទៅនឹង AD បាទអញ្ចឹងយើងចូលមកដល់កន្លែង user management បាទយើងចូលកន្លែង dev server នេះមកអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើតហើយខ្ញុំនឹង open ឲ្យមើលបាទអញ្ចឹងកន្លែងនេះយើងអាចចូលនៅក្នុង edit មកបាទអញ្ចឹងនៅពេលដែលវាចេញមកដំបូង name កន្លែងនេះយើងចង់ដាក់ឈ្មោះអីក៏បានឈ្មោះ AD របស់យើងអញ្ចឹងបាទហើយ server នេះយើងដាក់ IP របស់ AD របស់យើងហើយ port ហើយកន្លែងនេះយើងដាក់domain របស់យើងអញ្ចឹងកន្លែងនេះខ្ញុំដាក់ full domain ហ្មងប៉ុន្តែយើងអាចធ្វើការ filter ទៅលើ group ណាដែលយើងចង់ដាក់ចូលក៏បានដែរប៉ុន្តែបើយើងអាចដាក់ domain របស់យើង discovery ទាំងអស់ទាំង user នៅក្នុង AD ទាំងអស់ហើយចាំយើងធ្វើការ filter ក៏បានបាទហើយមួយចំណុចទៀតផងនឹង security កន្លែងនេះគឺវា require ទៅលើ dev អញ្ចឹងបើ AD របស់យើងគ្រាន់តែ AD ធម្មតាទេយើងប្រើទៅជាមួយទៅនឹង port 336នេះគឺអត់ដើរទេអញ្ចឹងយើងត្រូវដក security នេះចេញបាទជាទូទៅ LDAP របស់យើងគឺជា LDAP អត់បាន LDAP អត់ security ធម្មតាណាអញ្ចឹងយើងអាចប្រើជាមួយ port 389នេះក្នុងការធ្វើតេស្តអូខេអញ្ចឹងមុននឹងយើងអាចធ្វើតេស្តត្រង់នឹងដែរយើងត្រូវចូលទៅមើលនៅក្នុង AD របស់យើងសិនអូខេអញ្ចឹងខ្ញុំចូលទៅមើល AD របស់យើងព័ត៌មានបាទយើងអាច run cmd មកហើយយើងវាយ command ns lookup ដើម្បីមើលថា domain យើងឈ្មោះអីបាទ domain របស់យើងឈ្មោះថា cybertest.com បាទហើយ IP 172.16.40 បាទអញ្ចឹងនៅពេលដែលយើងបានព័ត៌មានហ្នឹងហើយដែលយើងអាចយកមកដាក់នៅក្នុង setting របស់យើងនេះបាទអញ្ចឹងនៅពេលដែលយើងដាក់ហើយយើងធ្វើការ next បាទបន្តមកទៀតកន្លែងនេះគឺយើងដាក់ user របស់យើងបាទ user នេះមិនមែនសំដៅទៅលើ user admin ទេ user មួយណាក៏បានដែរដែលយើងបង្កើតនៅក្នុង AD របស់យើងបាទប៉ុន្តែជាទូទៅខ្ញុំដាក់ admin ដោយសារខ្ញុំធ្វើការ testing អូខេខ្ញុំចុច test connection មួយទៀតបាទអញ្ចឹងឃើញថា success ពេល success យើងចុច next មួយទៀតអូខេអញ្ចឹងបានន័យថាការ config របស់យើងនេះគឺត្រឹមត្រូវអស់ហើយយើង submit ទៅបាទបន្ទាប់ពីយើង submit ហើយគឺវាអត់ទាន់ដើរទេយើងត្រូវចូលទៅ user list បាទយើងត្រូវធ្វើចូលមក user ហ្នឹងដើម្បីធ្វើការ import បាទឧទាហរណ៍ថានៅក្នុង PAM របស់យើងនេះជាទូទៅវាបានតែ user ចំនួន6ទេបាទបានខាងក្រោមនេះ user បាន6ទេដោយសារវាជា trial testing ប៉ុន្តែយើងចុច import នេះមកនៅពេលដែលយើងចុច import ហើយយើងយក standard user ទៅតាមគេហៅថា role base របស់ PAM របស់យើងបាទ role base របស់ AD ផ្សេង role base របស់ PAM យើងផ្សេងបាទបានន័យថា PAM គាត់ log ចូល portal គាត់មានសិទ្ធិជាអីបាទអញ្ចឹងខ្ញុំយក standard សិនមកអញ្ចឹងបន្តមកយើងចុច next បាទអញ្ចឹងកន្លែង remote server នេះគឺយើង click មកកាន់ AD របស់យើងបាទនៅពេលយើង click មកកាន់ AD របស់យើងគឺមាន user ច្រើនបាទ user ដែលក្នុង AD របស់យើងមានអញ្ចឹងខ្ញុំបើកឲ្យមើលបាទឧទាហរណ៍ user នៅក្នុង AD របស់យើងមានប្រមាណគឺវា discovery មកទាំងអស់បាទ domain របស់យើងបាទអញ្ចឹងមាន user ច្រើននៅក្នុងហ្នឹងបាទអញ្ចឹងវា discovery មកកន្លែងនេះហើយដល់ពេលណាដែលយើងចង់យក user ណាមួយមកប្រើយើងអាចយកចេញពី user ហ្នឹងបាទយើងគ្រាន់តែចុចឧទាហរណ៍ថាខ្ញុំយក user ឈ្មោះ Soli នេះបានតែយកហើយអាចថាយក 40 100 នេះឬក៏ឈ្មោះណាមួយឧទាហរណ៍ឈ្មោះ Soli test នេះអញ្ចឹងបាទអញ្ចឹង link មកខាងនេះយើងចុច next មកហើយយើងចុច submit មកវា import ចូលមកកាន់ user ហ្នឹងហើយបាទអញ្ចឹងបន្ទាប់ពីបាន user test 100 នេះមកយើងចុចទៅលើ user ហ្នឹងមកយើងចុច double click ចុចពីរដងមកយើងមកមើលព័ត៌មានថា user ហ្នឹងឈ្មោះអីបាទហើយ maximum launch session បានន័យថាបើសិនជាកន្លែងនេះបានន័យថាគាត់ launch session ទៅលើ browser របស់យើងទៅលើតែមួយ server ឯងឧទាហរណ៍ link លុចអីចឹងទៅគាត់ launch បានតែ3ដងបើសិនជាយើងដាក់ថាម្ដងបានន័យថាគាត់ launch បាន session តែមួយលើសពីមួយហ្នឹងគឺវាចាប់ផ្ដើមធ្វើការ warning ឬក៏ដាច់ session ហើយបាទហើយមួយចំណុចទៀតដែលខ្ញុំចង់ enable ឲ្យមើលយើងអាច enable two factor បានបាទអញ្ចឹងកន្លែងនេះអត់មានអីច្រើនទេយើងគ្រាន់តែ enable two factor ទៅបាទតាមរយៈ email ឬក៏ 40 token បាទអញ្ចឹងនៅក្នុង PAM របស់យើងគឺ by default មកគឺវាមាន 40 token ចំនួន2ឲ្យបងប្អូនអាចយកទៅប្រើប្រាស់បាទអញ្ចឹងយើងអាចមើលតាមហ្នឹងទៅយើងអាច set បានហើយបាទអូខេអញ្ចឹងឧទាហរណ៍ថា user test នេះអញ្ចឹងមកបើយើងចង់ set up តាក់ទងទៅនឹង two factor
បាទ factor ជាមួយទៅនឹង 40 token បាទចឹងយើងចុចកន្លែងនេះមកវាមាន list ហើយយើងយក list កន្លែងហ្នឹងមកអូខេហើយយើង save កន្លែងនេះដាក់ email បានន័យថា email ហ្នឹងឲ្យវា point ទៅកាន់ វា send token ហ្នឹងដើម្បីឲ្យយើង config authentication user login បាទទៅកាន់ email របស់យើងអញ្ចឹងកន្លែងហ្នឹងគឺដាក់ email របស់យើងមកបាទអញ្ចឹងកន្លែងនេះយើងដាក់ email របស់យើងមកឧទាហរណ៍ថាខ្ញុំដាក់ soli.thon@gmail.com ហ្នឹងទៅបាទ